សិនជាបើសិនអីគេនិយាយមកអឺបើសិនឥឡូវមានបំណងប្រាថ្នាមួយចង់បានអីក៏បានដែរហើយចង់បានអីគេខ្ញុំចង់រៀនឲ្យផ្កាយប្រឡងឲ្យជាប់ហើយមានលុយចាយច្រើនច្រើនហើយចុះយើងវិញខ្ញុំហ៎ខ្ញុំចង់បានយើងជាសងសាអាចធ្វើបានទេត្រឹមមានមេផ្ដោត្រីស្នេហ៍ពិនរួមបងចង់ថែវមិនចង់សុំសឹកបងPlease, I need to stay young.
ឲ្យតែអូនជឿជាលើបង